nong đâm ná bom pin chia sẻ nạc nực nong prate thai lục bình đất sắp sụp rớt chả tì bực sập toa sầm đại địa châu hồn sán nâng chi rót lấy khát thịt gà cơ sung test gió cầm bông bắt đầu cá dọc chợ tục đặc phù nong cá top shop test gió rồi biến thai nâng campuchia đại chia cá ta còn được mui nong cá chấm rừng bị sai test gió nâng campuchia nè pel thay thay ní lục bình đất sắp sụp rớt chả ban cho tới spanyol pisacadano pol test gió nong khát si sa kết đại chia khát shop nâng prom đại prate campuchia chia pisac miền chợ prom đại an tra chiết chỉ một khát ốm đau miên chỉ khi nông ở cả nước lục sắc sắc rạch cha có ban chồi chụp lục vật thân áp thịt chát áp bị bạc khát si sắc kết đam bay bị phía xa pika top shop nâng chấm rơi bị sai test cho đầu viên khát si sắc kết đầu bọt thái chỉ một prate campuchia đòi sắc khát si sắc kết chỉ khát miên sắc đa nụ pol test cho mũi đầu bọt thái nâng miên prom đan chụp campuchia nước lục ban đất sắc sắc rạch cha ban mực hình thả chia chấm nốt đầu pro sa mũi xâm rập campuchia khi nông cá tiên dọc nẹt test cho pika khát mũi ní chồi một campuchia បានមានកិច្ចសហប្រតិបត្តិការល្អរវាងខេត្តស៊ីសាកេតជាមួយខេត្តសក្តានុពលទេសចរនៅក្នុងប្រទេសកម្ពុជាជាពិសេសខេត្តសៀមរាបឆលស្មារតីនេះលោកបណ្ឌិតសុកសុក្រិតជាបានលើកជាសំណើមួយជំនូនទៅកាន់អភិបាលខេត្តស៊ីសាកេតដើម្បីជួយជំរុញអ្នកទេសចរមកកាន់កម្ពុជារួមទាំងការអភិវឌ្ឍតំបន់ទេសចរតាមព្រំដែនរវាងខេត្តស៊ីសាកេតនិងខេត្តរបស់កម្ពុជាដែលជាប់ព្រំដែនគ្នាក្នុងជំនួបនោះលោកបណ្ឌិតសុកសុក្រិតជាក៏បានជម្រាបអភិ បាល់ខេត្តស៊ីសាកេតអំពីគោលបំណងសហការជំរុញអយុធនីការប្រឌិតជនជាតិពីរគោលដៅទេសចរតែមួយតាមរយៈការរៀបចំបើកគម្រោងទឹកថាការមួយសម្រាប់ប្រទេសពីរនិងពិភាក្សាបន្ថែមអំពីកិច្ចសហការជាមួយខេត្តស៊ីសាកេតក្នុងការបើកទឹកថាការតែមួយដើម្បីទទួលទេសចរអន្តរជាតិចូលមកទស្សនាប្រទេសទាំងពីរកម្ពុជាថៃលោកបណ្ឌិតក៏បានជម្រាបអភិបាលខេត្តស៊ីសាកេតអំពីគម្រោងក្នុងការអភិវឌ្ឍគោលដៅទេសចរនៅកម្ពុជាជាពិសេសនៅពេល ថ្មីថ្មីនេះរាជរដ្ឋាភិបាលកម្ពុជាបានអនុម័តដាក់ឲ្យប្រើប្រាស់ផែនការមេអភិវឌ្ឍខេត្តសៀមរាបឆ្នាំ2026-2035ចំណុចនេះលោកបានសម្ដែងឃើញឱកាសនៃការអភិវឌ្ឍផលិតផលទេសចរបែបជំនឿសាសនាដូចជាថ្វាយបង្គំព្រះពុទ្ធរូបបុរាណ9វត្តនិងការគោរពបូជាបដិមាស័ក្តិសិទ្ធិ9ទីតាំងនៅតំបន់អង្គរនិងលើភ្នំគូលែនជាដើមក្នុងជំនួបនេះក្រៅតែនិយាយទៅលើកិច្ចសហប្រតិបត្តិការនិងអភិវឌ្ឍវិស័យ ទេសចរហើយនោះលោកសុកសុក្រិតជាក៏បានស្នើអភិបាលខេត្តស៊ីសាកេតពង្រឹងនិងពង្រីកទំនាក់ទំនងពាណិជ្ជកម្មការផ្លាស់ប្តូរផលិតផលកសិកម្មនិងផលិតផលធនធាននិងមធ្យមហៅកាត់ថា SME នៅតាមច្រកព្រំដែនកម្ពុជាថៃពង្រឹងកិច្ចសហប្រតិបត្តិការនិងទំនាក់ទំនងអន្តរជាតិរវាងថៃនិងកម្ពុជាការតភ្ជាប់និងការធ្វើសមាហរណកម្មវិស័យអប់រំសុខភាពសាធារណៈនិងការថែទាំសុខភាពប្រជាពលរដ្ឋនិងការជំរុញកិច្ចសហការលើវិស័យកីឡារវាងកម្ពុជាថៃ និងការសម្រួលការដឹកជញ្ជូនទំនិញរវាងប្រទេសទាំងពីរ លោកសុកសុក្រិតជាក៏បានស្នើឲ្យមានកិច្ចសហការតាមដានស្ថានភាពរាតត្បាតជំងឺកូវីដ-19នៅតាមច្រកព្រំដែនកម្ពុជា-ថៃផងដែរក្នុងកិច្ចពិភាក្សាប្រកបដោយភាពស្និទ្ធស្នាលនេះលោកវឌ្ឍនាពុទ្ធិឆាតបានគូសរំលេចថាបច្ចុប្បន្នក្រុមអ្នកទេសចរជនជាតិថៃចូលចិត្តធ្វើដំណើរឆ្លងកាត់ព្រំដែនដែលជាប្រភេទទេសចរបែបផ្សងព្រេងឆ្ពោះទៅកាន់ខេត្តសៀមរាបតាមច្រកអន្តរជាតិជាប់សង្ងំឬច្រកអន្តរជាតិជាប់ដែលជាច្រកផ្លូវសំ
ថាជាទូទៅក្រុមអ្នកទេសចរប្រភេទផ្សងព្រេងទាំងនោះចំណាយពេលស្នាក់នៅចាប់ពី3ថ្ងៃឡើងទៅដែលពួកគេមានការចំណាយខ្ពស់សូមបញ្ជាក់ថាក្នុងជំនួបនោះលោកបណ្ឌិតសុកសុក្រិតជាក៏បានស្នើអភិបាលខេត្តស៊ីសាកេតជួយពិនិត្យលទ្ធភាពក្នុងការផ្តល់សេវាថែទាំសុខភាពនិងសុវត្ថិភាពជូនប្រជាជនកម្ពុជាដែលរស់នៅតាមព្រំដែនកម្ពុជាថៃនិងពលករខ្មែរចំណាក់ស្រុកដែលកំពុងធ្វើការក្នុងខេត្តស៊ីសាកេតឲ្យដូចប្រជាជនថៃផងដែរលោកបណ្ឌិតសុកសុក្រិតជាក៏បានជម្រាបអំពីភាពជាអគ្គមគ្គុទ្ទេសក៍ដ៏ឆ្នើមរបស់សម្តេចតេជោហ៊ុនសែននិងការដឹកនាំដ៏ប៉ិនប្រសប់របស់សម្តេចតេជោធ្វើឲ្យប្រទេសកម្ពុជាទទួលបានសុខសន្តិភាពពេញលេញស្ថិរភាពនយោបាយនិងការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមបានចម្រើនលូតលាស់យ៉ាងល្អប្រសើរលោកបណ្ឌិតសុកសុក្រិតជាក៏បានជម្រាបពីភាពជោគជ័យរបស់កម្ពុជាក្រោមការដឹកនាំរបស់សម្តេចតេជោលើការប្រយុទ្ធប្រឆាំងជំងឺ COVID-19 ក៏ដូចជាការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ដែលនឹងជំរុញឲ្យប្រទេសកម្ពុជាចាប់ផ្ដើមបើកសកម្មភាពសេដ្ឋកិច្ចគ្រប់វិស័យនិងការទទួលយកភ្ញៀវទេសចរឡើងវិញកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលើសពីអាហារ